ពោះ អ្នក តា 10 អ្នក ចាប់ សឹង តែ មិន ចង់ ឈ្នះ មាន ការ យាយី ពេក អ្នក ស្រុក ក៏ នាំ គ្នា ធ្វើ បែប នេះ ពស់ ថ្លាន់ ចម្លែក ល្បី អ្នក តា កាន់ មួយ ត្របាន អ្នក ភូមិ លី ដើ កាត់ ភូមិ បង្ក មាន ការ ភ្ញាក់ ផ្អើល ទៅ ដល់ មនុស្ស ចាស់ ក្មេង ជា ច្រើន ក្នុង ភូមិ ពស់ ថ្លាន់ ដ៏ ធំ មួយ ក្បាល នេះ ត្រូវ បាន គេ ដឹង ថា មាន ទម្ងន់ មិន ក្រោម ពី 100 គីឡូ នោះ ទេ ខណៈ ត្រូវ បាន អ្នក ស្រុក អ្នក ភូមិ ចង់ ជាង 10 អ្នក ធ្វើ ការ ផ្លាស់ ប្ដូរ ទី កន្លែង ដោយ សារ តែ មាន អ្នក គិត មិន ល្អ យាយី ទៅ ដល់ ពស់ នេះ ដើម្បី មិន ចង់ ឲ្យ អ្នក ផ្សេង មក យាយី ទៅ ដល់ ពស់ មួយ ក្បាល នេះ ទើប អ្នក ស្រុក ធ្វើ ដូច នេះ តែ ម្ដង អ្នក ភូមិ ជា ច្រើន បាន គោរព ដល់ ពស់ នេះ ខ្លាំង ណាស់ ទោះ បី ជា អ្នក ខល ខូច ខ្លះ មិន ចូល ចិត្ត ក៏ ដោយ ពស់ នេះ ជា និច្ច កាល អ្នក ស្រុក តែង តែ ផ្ដល់ ចំណី ជា មន តា និង សាច់ ផ្សេងៗ ជា អាហារ ទើប បាន ជា មាន មៀត ធាត់ ត្រឡុក ត្រលន់ យ៉ាង ដូច នេះ តាកតង ជាមួយ នឹង អត្តបទ សារ ពលរដ្ឋ ទី 1 នេះ ជា នៅ ទី បញ្ចប់ ហើយ បង អារម្មណ៍ ទស្សនិកជន ប្រិយមិត្ត អស់ គ្នា មក តាម ដាន នៅ អត្តបទ សារ ពលរដ្ឋ ទី 2 ជា បន្ត ចំណែក អត្តបទ សារ ពលរដ្ឋ ទី 2 នេះ វិញ ពិត ជា មិន គួរ ឲ្យ ជឿ ទាល់ តែ សោះ គូ ស្វាមី ភរិយា អាយុ 70 ឆ្នាំ បាន ធ្វើ ឲ្យ វាល ខ្សាច់ 266 ហិកតា ក្លាយ ទៅ ជា តំបន់ មាន ដើម ឈើ រាប់ ម៉ឺន ដើម ប្រទេស ចិន គូ ស្វាមី ភរិយា វ័យ ចំណាស់ ចូល និវត្តន៍ មួយ គូ បាន នឹង កំពុង ប្រយុទ្ធ ប្រឆាំង នឹង វាល ខ្សាច់ ដ៏ ក្តៅ ជុំវិញ ផ្ទះ របស់ ពួក គាត់ ដែល ជា តំបន់ ស្វាយ័ត ម៉ុងហ្គូលី inner របស់ ប្រទេស ចិន ហើយ គាត់ ចំណាយ ពេល 19 ឆ្នាំ មក ហើយ ដើម្បី ដាំ រុក្ខ ជាតិ ធន់ នឹង គ្រោះ រាំង ស្ងួត រាប់ 100 ហិកតា បរោះ ចំណាស់ ឈ្មោះ ធូប៊ូ បាទូ អាយុ 70 ឆ្នាំ និង ប្រពន្ធ របស់ គាត់ ដែល មាន ឈ្មោះ ថា តៅ សៀង ចាកាន់ រស់ នៅ ក្នុង ភូមិ 1 នៅ លើ គែម នៃ រដ្ឋ បាដិន ចារាន់ ដែល ជា វាល ខ្សាច់ ធំ ជាង គេ ទី 3 របស់ ប្រទេស ចិន ពួក គាត់ បាន ចំណាយ កិច្ច ខិត ខំ ប្រឹង ប្រែង រាល់ ថ្ងៃ ចាប់ តាំង ពី ពួក គាត់ បាន ចូល និវត្តន៍ ក្នុង ឆ្នាំ 2002 ជាមួយ នឹង យុទ្ធនាការ អភិរក្ស ក៏ ដូច ជា អភិវឌ្ឍ វាល ខ្សាច់ ឲ្យ ទៅ ជា តំបន់ ព្រៃ ស្រោង រឿង នេះ មាន មនុស្ស ជា ច្រើន បាន ធ្លាប់ ព្យាយាម ធ្វើ រួច មក ហើយ ហើយ ទទួល បាន ភាព បរាជ័យ ក៏ ប៉ុន្តែ លោក តា និង លោក យាយ គាត់ គ្រាន់ តែ ចង់ ជំនះ នៅ ចិត្ត អត់ ធ្មត់ របស់ គាត់ ដើម្បី ទទួល បាន លទ្ធផល ផ្ទុយ ពី អ្នក ដទៃ ជា លើក ដំបូង គាត់ បាន ផ្ដើម ដាំ ដោះ កូន ឈើ ចាប់ ពី 50 ដើម ក្រោយ មក គាត់ បាន ខិត ខំ ធ្វើ ការ ដាំ ដោះ ទ្វេ ដង រហូត ដល់ ឥឡូវ នេះ គាត់ ដាំ បាន កូន ឈើ រាប់ ពាន់ ដើម នៅ ក្នុង 1 ឆ្នាំ ប្រៃ តូច លើ វាល ខ្សាច់ របស់ គាត់ ឥឡូវ នេះ លាត សន្ធឹង លើ ផ្ទៃ ដី 266 ហិកតា និង មាន ដើម ឈើ រាប់ ម៉ឺន ដើម ដែល ធន់ នឹង គ្រោះ រាំង ស្ងួត កិច្ច ការ របស់ គាត់ គឺ ពឹង ផ្អែក តែ លើ ប្រាក់ សោ ធន់ របស់ ពួក គាត់ ក៏ ប៉ុន្តែ គូ ស្វាមី ភរិយា ចូល និវត្តន៍ មួយ គូ នេះ បាន ប្រែ ខ្លាយ វាល ខ្សាច់ ក្នុង តំបន់ របស់ គាត់ ឲ្យ ដំណើរ ការ តាម អ្វី ដែល គាត់ រំពឹង ទុក ម្ដង បន្តិច ម្ដង បន្តិច ទោះ បី ជា ពួក វា ភាក ច្រើន ជា ប្រភេទ រុក្ខ ជាតិ ដែល ធន់ នឹង គ្រោះ រាំង ស្ងួត ពួក គាត់ ទាំង ពីរ នាក់ បាន និយាយ ថា យ៉ាង ហោច ណាស់ ដើម ឈើ ទាំង អស់ នោះ ត្រូវ បាន ស្រោច ទឹក យ៉ាង ហោច ណាស់ ម្ដង ក្នុង មួយ ថ្ងៃ ដើម្បី ឲ្យ ប្រកាស ថា ពួក វា អាច លូត លាស់ ល្អ មិន ងាប់ អ្នក ទាំង ពីរ បាន ស្នាក់នៅ ក្នុង ភូមិ ដែល មាន ចម្ងាយ ជិត 100 គីឡូម៉ែត្រ ពី ទី ក្រុង ដែល នៅ ជិត បំផុត ដោយ ហេតុ នេះ ទើប ធ្វើ ឲ្យ កូន កូន របស់ ពួក គាត់ ព្យាយាម ហៅ គាត់ ឲ្យ ទៅ រស់ នៅ ជាមួយ ពួក គេ វិញ ដែល ជា ទី កន្លែង ដែល សំណុក សុក ស្រួល ជាង នេះ ក៏ ប៉ុន្តែ ត្រូវ បាន ពួក គាត់ បដិសេធ ក្នុង នោះ ផង ដែរ សមាជិក នៃ សហគមន៍ ផ្ទាល់ របស់ ពួក គាត់ បាន មើល ងាយ នៅ កិច្ច ខិត ខំ ប្រឹង ប្រែង របស់ ពួក គាត់ ដោយ ពួក គេ ទាំង នោះ យល់ ថា ពួក គាត់ ល្ងង់ ធ្វើ រឿង អត់ ប្រយោជន៍ ហើយ និយាយ ថា ប្តី ប្រពន្ធ មួយ គូ នេះ នឹង បរាជ័យ ក្នុង រឿង នេះ ក៏ ប៉ុន្តែ ពួក គាត់ មិន អនុញ្ញាត ឲ្យ រឿង ទាំង អស់ នេះ ក្លាយ ទៅ ជា ឧបសគ្គ ទៅ ដល់ ពួក គាត់ នោះ ទេ ពួក គាត់ និយាយ ថា ប្រសិន បើ ពួក គាត់ មិន ធ្វើ នៅ អ្វី សោះ ទើប គាត់ បរាជ័យ ពិត ប្រកប មែន សូម បញ្ជាក់ ផង ដែរ ថា ក្នុង រយៈ ពេល 19 ឆ្នាំ មក នេះ ប្តី ប្រពន្ធ មួយ គូ នេះ បាន ដាំ រុក្ខ ជាតិ ធន់ នឹង គ្រោះ រាំង ស្ងួត ហើយ លើ វាល ខ្សាច់ គ្របដំណប់ ទៅ ដោយ រុក្ខ ជាតិ
រហូតដល់ជាង200ហិកតាឯណោះហើយគ្មានផែនការបញ្ឈប់ការដាំដុះនេះទេក្រៅពីការកាត់បន្ថយទំហំវាលខ្សាច់លោកតាក៏កំពុងខិតខំប្រឹងប្រែងរោគប្រាក់កម្រៃបន្ថែមផងដែរតាមរយៈវាលខ្សាច់ដែលមានរុក្ខជាតិឱសថដល់ពេញនិយមមួយចំនួនអាចលក់បានតម្លៃទៅ100យុនស្មើនឹង15ដុល្លារអាមេរិកក្នុង1គីឡូក្រាម កាសែតឆៃណាដេលីបានរាយការណ៍ថាលោកតានិងភរិយារបស់គាត់បានដាំដើមឈើជាង7ម៉ឺនដើមហើយបានចំណាយប្រាក់សន្សំអស់ជាង1លានយុនស្មើនឹង100,000,000ដុល្លារអាមេរិកក្នុងដំណើរការនេះស្ថានភាពនៃកិច្ចការដ៏លំបាកបានធ្វើឲ្យប៉ះពាល់ទៅដល់សុខភាពពួកគាត់ដោយមើលទៅពួកគាត់ចាស់ជាងអាយុហើយពួកគាត់ទាំងពីរនាក់ ក៏កំពុងតស៊ូនឹងស្ថានភាពសុខភាពដ៏ធ្ងន់ធ្ងរផងដែរប៉ុន្តែពួកគាត់បានប្រាប់ថាពួកគាត់នឹងមិនបោះបង់គោលដៅរបស់ពួកគាត់ចោលនោះទេទោះមានសង្ឃឹមត្រឹមតែ1%ក៏ដោយគាត់នឹងធ្វើឲ្យមនុស្សជំនាន់ក្រោយចងចាំពួកគាត់នឹងបង្រៀនពួកគេថាចិត្តអំណត់អត់ធ្មត់នឹងអាចឈ្នះអ្វីគ្រប់យ៉ាងបាន លោកតានិងលោកយាយបានទទួលពានរង្វាន់នឹងការទទួលស្គាល់ពីអង្គការជាច្រើនសម្រាប់កិច្ចខិតខំប្រឹងប្រែងរបស់ពួកគាត់អស់រយៈពេលជាច្រើនឆ្នាំកន្លងមករឿងទាំងអស់នេះហើយបានក្លាយទៅជាកម្លាំងចិត្តរីឯការលើកទឹកចិត្តនិងផ្ដល់នូវមេរៀនដ៏សំខាន់មួយដល់អ្នកការពារបរិស្ថាននៅទូទាំងពិភពលោកកុំឲ្យបោះបង់នូវក្តីសង្ឃឹមរបស់ខ្លួនឯងដោយងាយងាយ ទាក់ទងជាមួយនឹងអត្ថបទសារព័ត៌មានទាំងពីរនេះជាដល់ទីបញ្ចប់ហើយអរគុណចំពោះការតាមដានរបស់ប្រិយមិត្តអស់គ្នានៅអត្ថបទសារព័ត៌មានទាំងពីរនេះខណៈពេលនេះខ្ញុំបាទសូមជម្រាបលានិងវិលជួបប្រិយមិត្តអស់គ្នានៅឱកាសក្រោយជាបន្តទៅទៀត